បាទសូមគ្រប់ជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមស្ដាប់និងចំណេះដឹងផ្សេងៗតាមបណ្ដាញ មន្តិញ្ញៈទេពិតជាស្គាល់ច្បាស់ជាជាមិនខានតារាចម្រៀងសម្លេងផ្អែមស្រទន់គឺមានសុខសុភានោះបបត្តិភិកច្រើនជាពិសេសបតមនោសញ្ចេតនាបើគឺនៅតែបំពេអារម្មណ៍ដល់ហ្វេនហ្វេនដដែលបើកាន់តែស្ដាប់កាន់តែពីរួមមិនចេះចំណាយបបច្ចុប្បន្នតារាស្រីរូបនេះកំពុងជ្រោកក្រោមផលិតកម្មដ៏ធំមួយគឺផលិតកម្មរៀម បាទចំណែកកាលពីថ្ងៃទី 6 ខែធ្នូឆ្នាំ 2021 ទើបនឹងកន្លងផុតទៅប្រមាណថ្ងៃនេះអ្នកគ្រប់គ្រងភ្នាក់ព្រឹតក្រោយឃើញរាជនីសម្លេងផ្អែមមាសសុខសុភាបានបកស្រាយចម្រៀងលេងកំសាន្តមួយបទយ៉ាងពីរោះរណ្ដំបាទជាមួយនឹងអុកញ៉ាទីវិចិត្រក្រោមចំណងជើងថាហួសពេលទៅហើយ បាទជាសំនៀងដើមរបស់កម្ពុជាតារាចម្រៀងព្រៀបសវត្តនិងលោកស្រីហឹមស៊ីវ៉ាន់បាទជាពិសេសថែមទៀតទាំងដាក់អារម្មណ៍មនោសញ្ចេតនានិងស្វីតខ្លាំងណាស់បាទក្នុងនោះអុកញ៉ាទីវិចិត្របានប្រាប់យ៉ាងខ្លីថាច្រៀងមួយបទជាមួយនឹងប្អូនស្រីមាសសុខសុភាជាទីស្រឡាញ់បាទស្ដាប់ចប់សឹងតែមិនតន់អ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមរាប់រយពាន់អ្នកចូលទៅខមមិនព្រៀតថា បាទសំឡេងបងពីរស់ណាដូចបងប្រៀបសវត្តអញ្ចឹងបាទគូឲ្យស្រឡាញ់អ្នកទាំងពីរបាទពីរស់ណាលោកអុកញ៉ាចម្រៀងដាច់បាយអស់ឥឡូវហើយបាទលោកបងអុកញ៉ាវ៉ាវសំឡេងមិនធម្មតាទេបងប្រុសស្វីតណាស់សប្បាយណាស់បាទខ្យល់ខ្លាំងប៉ុណ្ណឹងហើយអាយដលទាំងពីរនៅតែច្រៀងពីរស់ទៀតមានក្តីសុខណាស់បងប្រុសបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសុមីតា បាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសុមីតា Subscribe និង Like ទីកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា